ឈើនេះបងអូមើលទៅលោបងតែនឹងវងសាត់ចាំស្អប់ងីឈ្មោលតែមើលទេអូសត្វរីបងប្អូនហើយនេះអូវាចិត្តញាស់ចិត្តញាស់នេះបាទប៉ុណ្្នឹងហាបានណាជួយកោះដល់ជាហាបានវាឡើងហួចហួចមែនអូអត់ទៅបាទហូរណានេះតាមហេតុបងពីមួយធំមួយតូចបាទនេះតូចហ៎បាទនេះធំlava chớ này sợ lavaតាត់ខ្មៅក្រឹបនោះសម្បោមហ៎តាត់អីចេះមកច្បាស់លេងមកវិញក្លិនស្អុយមកហ្នឹង
វាជាប់ជាមួយនឹងខ្យងបងប្អូនវាដើរលើអូខ្យងដែលស្អិតទៅវាទៅដើរមកចេញជាប់នោះជាប់ទៅតាត់នោះជាប់ស្អិតនឹងជាប់មកជើនេះកូនទៀតទៅបោបងប្អូន beautiful bug a lot of beautiful bug a lot of ច្រើនប្រមូលគ្នានៅក្នុងហ្នឹងហ្មងនេះធំហ្មងខ្មៅអូនឃើញខ្យងហ៊ានហ្នឹងអូនខ្យងហ៊ានខ្យងហ្នឹងទូចទូចប្រពន្ធជើងធូខ្យងហ្នឹងអត់ពូវាវាចេញរួចខ្យងហ្នឹងពីនេះយើងຕົកពីនេះយើងຕົកដាក់នៅក្នុងឈើវិញហើយនឹងគលៀតມັນកើតតាមចង្កេះវាងាប់បាទយើងបិទវាយមកហើយរូននៅតាមធំជាដូចវាទៅ